អង្អអារាមថតក្នុងចិត្តខ្ញុំថតក្នុងចិត្តណាខ្ញុំគាត់គិរីស្ដាច់ញើគង់ឡាចារឹកប្រវត្តិសាស្ត្រសុវណ្ណភូមិមុនសម័យមហានគរក្នុងសតវត្សទី7នៃរជ្ជកាលព្រះបាទអេសានវរ្ម័នទី1ជាសិលាចារឹកខ្មែរដ៏មានតម្លៃមហាសាលមានចារឹកពាក្យដ៏សំខាន់បំផុតថាសុវណ្ណភូមិដែលពាក្យថាដែនដីសុវណ្ណភូមិត្រូវបានគេដឹងថាជាអាណាចក្រមួយដ៏រុងរឿងនៅអាស៊ីកាលពីសម័យបុរាណទាំងសិលាចារឹកប្រវត្តិសាស្ត្រសុវណ្ណភូមិមួយផ្ទាំងនេះត្រូវបានរកឃើញនៅវត្តគិរីស្ដេចគង់ក្នុងស្រុកបោះសែតខេត្តកំពង់ស្ពឺនិងបានដង្ហែយកទៅតម្កល់ទុកជាសម្បត្តិបេតិកភណ្ឌជាតិក្នុងស្រះមន្ទីរជាតិរាជធានីភ្នំពេញកាលពីឆ្នាំ2018កន្លងមកឲ្យខ្មែរក្រៃដឹងត្រូវចងចាំថាក្រោមគំនិតពីផ្ដើមពីលោកជំទាវអង្គាគតិបណ្ឌិតសៀងចន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍន៍និងដោយទឹកចិត្តស្រឡាញ់សិលាចារឹកសុវណ្ណភូមិមួយផ្ទាំងដែលជាសម្បត្តិមហាសាលរបស់ព្រះរាជាណាចក្រកម្ពុជាផងនោះលោកជំទាវក៏បានស្នើសុំដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បីថតចម្លងផ្ទាំងសិលាចារឹកនេះយកមកតម្កល់ទុកនៅវត្តគិរីស្ដេចគង់សម្រាប់បង្ហាញដល់ប្រជាពលរដ្ឋក៏ដូចជាបណ្ដាភ្ញៀវទេសចរជាតិអន្តរជាតិដែលបានចូលមកទស្សនាស្វែងយល់និងគោរពបូជាក្នុងវត្តនេះបានដឹកនិងស្គាល់ថាសិលាចារឹកសុវណ្ណភូមិដ៏មានតម្លៃមហាសាលគឺមានប្រភពដើមចេញពីវត្តគិរីស្ដេចគង់នេះអើយនៅអត់ថេថាត់ក្រោយពីបានរកឃើញផ្ទាំងសិលាចារឹកមានពាក្យថាសវណ្ណភូមិគឺថាខ្ញុំក៏ដូចជាប្រជាពលរដ្ឋទាំងអស់មានចិត្តសោមនស្សរីករាយសប្បាយក្រៃលែងអញ្ចឹងដើម្បីរួមចំណែកជាមួយមហាវីរៈក្សត្រចំនួនមុនដែលលោកបានចារពាក្យនៅលើសិលាចារឹកយើងទុកឲ្យយើងថាដែនដីយើងជាដែនដីសវណ្ណភូមិអញ្ចឹងដើម្បីឲ្យស័ក្តិសមនឹងពនាមឲ្យស័ក្តិសមនឹងពាក្យសវណ្ណភូមិគឺថាខ្ញុំបានរួមចំណែកនៅក្នុងវត្តគិរីស្ដេចគង់គឺថាសឹងតែរួមចំណែកចង់បាន 100% ទាំងអស់តែម្ដងគឺថារួមចំណែកទី1ចាក់លុបដីបឹងនឹងគឺឲ្យមានសុភមង្គលហើយទី2គឺធ្វើលបងជុំវិញទី3នឹងគឺថាបានកសាងសាលាឆាន់និងជំហានទី4នឹងកសាងបន្តបន្ទាប់ទៀតហើយដោយឡែកសំខាន់ជាងគេគឺថាធ្វើទីតម្កល់ផ្ទាំងសាលាចារឹកតែទិសដៅទៅអនាគតគឺថាថ្ងៃនេះបានមកធ្វើពិធីបុណ្យគម្រប់ខួប1ឆ្នាំនៃការដង្ហែផ្ទាំងសិលាដោយថាមានព្រឹកមិញឃើញរាប់បាតប្រសង500អង្គក្នុងនោះព្រះអង្គមេគុណបានសំណពរថាប្រសិនបើអាចសំណពរឲ្យខ្ញុំនឹងជួយកសាងរូបសំណាកព្រះបាទអេសានវរ្ម័នដែលលោកបានចារសិលាចារឹកនេះទុកអញ្ចឹងប្រហែលជាខ្ញុំអាចនឹងសិក្សារឿងនេះជាមួយក្រសួងវប្បធម៌ក៏ដូចជារាជបណ្ឌិតសភាដើម្បីកំណត់អត្តសញ្ញាណរូបបដិមាព្រះបាទអេសានវរ្ម័នតើមានរូបរាងយ៉ាងម៉េចដើម្បីយើងធ្វើបដិមានោះអំពីថ្មភក់នឹងតម្កល់ទីនេះថែមទៀតចា៎នឹងជាទឹកចិត្តគុណធម៌សច្ចរិតកតិបណ្ឌិតសប្បុរសថ្លៃថ្លាខិតខំស្រាវជ្រាវខិតខំស្រាវជ្រាវជា
មួយនេះក្រោមការឧបត្ថម្ភចោមជ្រៃពីលោកជំទាវអង្គញាគតិបណ្ឌិតសៀងចន្ទឯងនោះថ្នាក់ដឹកនាំខេត្តកំពង់ស្ពឺព្រះសង្ឃគ្រប់ឋានានុក្រមក្នុងខេត្តស្ថាប័នពាក់ព័ន្ធរួមនឹងប្រជាពលរដ្ឋក៏បានរៀបចំពិធីបុណ្យគម្រប់ខួបមួយឆ្នាំនៃការដង្ហែផ្ទាំងសិលាចារឹកប្រវត្តិសាស្ត្រសុវណ្ណភូមិនៅតំបន់ទឹកនៅសារមន្ទីរជាតិរាជធានីភ្នំពេញដោយភ្ជាប់ជាមួយនឹងពិធីបុណ្យអភិសេកផ្ទះសិលាចារឹកសុវណ្ណភូមិថតចម្លងនៅវត្តគិរីស្ដេចគង់ស្ថិតក្នុងឃុំស្វាយចចាប់ស្រុកបោះសែតខេត្តកំពង់ស្ពឺដែលពិធីបុណ្យនេះប្រព្រឹត្តទៅរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែធ្នូឆ្នាំ2019ផងដែរក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យនេះបានប្រព្រឹត្តតាមប្រពៃណីព្រះពុទ្ធសាសនាយះអត្តកថាដោយក្នុងនោះមានការជួបជុំពុទ្ធបរិស័ទជិតឆ្ងាយប្រារព្ធពិធីទេវពិលីនិមន្តព្រះមន្ត្រីសង្ឃខេត្តគ្រប់ឋានានុក្រមព្រះរាជគណៈព្រះគ្រូអនុគុណសរុប57អង្គចម្រើនព្រះបរិត្តនិងសម្ដែងព្រះធម៌ទេសនាប្រារព្ធពិធីអភិសេកផ្ទះសិលាចារឹកសុវណ្ណភូមិថតចម្លងដោយមហាព្រាហ្មណ៍ទាំង9ទស្សនាខ្សែភាពយន្តខ្នាតធំស្ដេចពីប្រវត្តិសាស្ត្រនៃដែនដីសុវណ្ណភូមិព្រមទាំងមានរៀបចំពិធីបន្ទាពុស្ការ7ចប់និងរំបានប្រគេនព្រះសង្ឃ557អង្គឧទ្ទិសព្រះរាជកុសលថ្វាយដល់ដួងព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីខ្មែរគ្រប់ព្រះអង្គនិងបំពាក់បុរសស្នេហាជាតិផងដែរក្នុងឱកាសនោះសម្ដេចព្រះឧត្តមបញ្ញាដងផងសមាជិកថេរសភាព្រះពុទ្ធសាសនានៃព្រះរាជាណាចក្រកម្ពុជាមានថរណីកាថានេះជាជោគជ័យដ៏អស្ចារ្យមួយរបស់ព្រះរាជាណាចក្រកម្ពុជាដែលបានរកឃើញសិលាចារឹកប្រវត្តិសាស្ត្រសុវណ្ណភូមិនេះនៅវត្តគិរីស្ដេចគង់និងបានដង្ហែយកទៅរំកល់ទុកជាសម្បត្តិបេតិកភណ្ឌជាតិនៅសារមន្ទីរជាតិរាជធានីភ្នំពេញដើម្បីទុកជាឧត្តមប្រយោជន៍របស់ជាតិពីព្រោះថាសិលាចារឹកមួយផ្ទាំងនេះពិតជាមានតម្លៃពុំអាចកាត់ថ្លៃបានឡើយសម្រាប់ព្រះរាជាណាចក្រកម្ពុជាម្យ៉ាងទៀតសម្ដេចព្រះឧត្តមបញ្ញាដងផងក៏បានមានថរណីកាកោតសរសើរដល់លោកជំទាវអុកញ៉ាគតិបណ្ឌិតសៀងចន្ទហេងដែលបានយកចិត្តទុកដាក់និងចំណាយធនធានផ្ទាល់ខ្លួនក្នុងទឹកចិត្តស្រឡាញ់និងចង់ថែរក្សាមរតកដូនតាខ្មែរដែលបានបន្សល់ទុកឲ្យកូនចៅជំនាន់ក្រោយលោកជំទាវអុកញ៉ាគតិបណ្ឌិតសៀងចន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍបានបង្ហាញពីមោទនភាពដែលបានរៀបចំពិធីដង្ហែផ្ទាំងសិលាចារឹកសុវណ្ណភូមិមុនសម័យមហានគរយកទៅតម្កល់ទុកនៅសារមន្ទីរជាតិនិងបាននាំយកផ្ទាំងសិលាចារឹកសុវណ្ណភូមិថតចម្លងមកតម្កល់ទុកក្នុងវត្តគិរីស្ដេចគង់ព្រមទាំងបានរៀបចំពិធីបុណ្យគម្រប់ខួបមួយឆ្នាំនៃការដង្ហែផ្ទាំងសិលាចារឹកនិងអភិសេកផ្ទាំងសិលាចារឹកសវណ្ណភូមិថតចម្លងនៅវត្តគិរីស្ដេចគង់នៅពេលនេះគឺក្នុងន័យបង្កើតស្នាដៃថ្មីបន្តស្នាដៃចាស់ហើយថែរក្សាការពារមរតកវប្បធម៌សាសនាទាំងចាស់និងថ្មីនិងរួមចំណែកក្នុងការការពារសម្បត្តិបេតិកភណ្ឌជាតិរបស់ព្រះរាជាណាចក្រកម្ពុជាឲ្យបានឋិតថេរគង់វង្សយូរអង្វែងតទៅមុខសម្រាប់កូនខ្មែរជំនាន់ក្រោយគួរកត់សម្គាល់ថាផ្អែកតាមសិលាចារឹកព្រះបាទអសោកដែលបានចារនៅឆ្នាំ2030នៃពុទ្ធសករាជបានបញ្ជាក់ថាព្រះអង្គបានបញ្ជូនសមណទូត2អង្គទៅផ្សព្វផ្សាយធម៌ព្រះពុទ្ធដល់ជ្រោយសុវណ្ណភូមិពាក្យសុវណ្ណភូមិនេះត្រូវបានប្រវត្តិពីទូអន្តរជាតិកំពុងតែស្វែងរកដែនដីនេះតាមខ្លឹមសារសិលាចារឹករាប់សតវត្សរ៍មកហើយនៅតែមិនអាចកំណត់បានថានៅទីណាឲ្យប្រកាសឡើយហើយក៏ត្រូវបានប្រទេសមួយចំនួនក្នុងតំបន់អាស៊ីអាគ្នេយ៍យកទៅប្រើប្រាស់និងអះអាងថាជារបស់ប្រទេសរៀងៗខ្លួនក
្រសួងវប្បធម៌និងវិចិត្រសិល្បៈបានឯដឹងថាសិលាចារឹកសវណ្ណភូមិនេះស្ថិតក្នុងរាជព្រះបាទអេសានវរ្ម័នទី1ជាកំពូលព្រះមហាក្សត្រមួយអង្គដែលគ្រប់គ្រងលើផ្ទៃដីសវណ្ណភូមិនាឆ្នាំ630នៃគ្រិស្តសករាជនេះជាជោគជ័យដ៏អស្ចារ្យមួយរបស់ព្រះរាជាណាចក្រកម្ពុជាដែលបានរកឃើញផ្ទាំងសិលាចារឹកប្រវត្តិសាស្ត្រសវណ្ណភូមិដែលសិលាចារឹកមួយផ្ទាំងនេះពិតជាមានតម្លៃមហាសាលពុំអាចកាត់ថ្លៃបានឡើយសម្រាប់ព្រះរាជាណាចក្រកម្ពុជា។